ត្រៀមប្រុងព្រៀបប្រកួតប្រដាក់ក្នុងផ្នែកមួយប្រុង Gold Medal Fighter on Fire គូពិសេសទី1ទឹកទី1Thank you.
គុកក្រហមកីឡាករសិលស្រស់ឆ្នះកីឡាករបង្គោលខៀវដល់កីឡាករបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី2